បាទសួស្តីបងប្អូននៅក្នុងបណ្ដាញ YouTube បាទបងប្អូនដែលចូលចិត្តកែច្នៃត្រូវការម៉ាស៊ីនបាទម៉ាស៊ីនមកទឹកម៉ាស៊ីននេះម៉ាស៊ីនចិនបងប្អូនប៉ុន្តែចិននៅក្នុងស្រុកចិនក្នុងស្រុកបងប្អូនបាទម៉ាស៊ីននេះដោះចេញពីម៉ូតូកង់4ម៉ាស៊ីនចិតអង្គយ៉ានៅល្អនៅស្អាតទុំដោះចេញមកបងប្អូនប្រហែលជា90%ហ្នឹងហើយត្រូវការបញ្ចេញវិញដោយសារគាត់ដូរម៉ាស៊ីនគាត់ទៅឡើងម៉ាស៊ីនអាយ៉ែអីចឹងអានេះអត់អាយ៉ែទេអង្គយ៉ាអញ្ចឹងណាបងប្អូននេះម៉ាស៊ីននៅខ្ចីហ្នឹងនៅខ្ចីនៅស្អាតអត់លន់អត់អីទេបងនៅខ្លះឆ្នាំងនៅសំណុំអីដែរបងប្អូនចាប់អារម្មណ៍តាក់ទងមកបាទ0 12 49 14 85 097 7168 706ទាំងពីរខ្សែហ្នឹងមាន Telegram បាទដូចបងប្អូន chat តាម Telegram បាទបើចង់បានលក់ធូធូទេបាទ។